បាទជំរាបសួរបងប្អូនអរគ្នាខ្ញុំសូមឆ្លើយតបជាមួយនឹងការលើកឡើងរបស់គ្រូអ៊ុនសារ៉ាត់គាត់បានសរសេរថាតើលោកកូនណែនតូចអាចអនុញ្ញាតឲ្យឆានបាយល្ងាចបានទេសូមព្រះសង្ឃជួយផ្ដល់មតិយោបល់ផងហើយខ្ញុំឃើញខមមិនបងប្អូនយើងច្រើនមិនក៏អវិជ្ជមានជាមួយនឹងការលើកឡើងនេះថាបើសិនជាគ្រូអ៊ុនសារ៉ាត់មិនលើកឡើងក៏មិនថារឿងមិនគួរលើកឡើងមិនបានគាត់មានកំណត់ចឹងបាទខ្ញុំគាត់ថាសំណួរនេះល្អបាទព្រោះឥឡូវនេះឃើញលោកតូចច្រើនមែនតើលោកអត់ខ្លះនៅបើកដោះគោបាទនៅឆានដោះគោបាទដោយកូនក្មេងបាទដោយសារតែខ្ញុំអតីតគ្រូវិន័យបាទទោះបីខ្ញុំឈប់បង្រៀនជាង20ឆ្នាំប៉ុន្តែយ៉ាងណាក៏ខ្ញុំនៅចាំបានខ្លះដែរពាក់ព័ន្ធជាមួយនឹងវិន័យបាទទាំងអស់ហ្នឹងខ្ញុំសូមលើកឡើងពាក់ព័ន្ធជាមួយនឹងសិក្ខាបទនេះគឺសំខាន់ណាបងប្អូនតាក់ទងនឹងវិការបាទគឺជាសិក្ខាបទដ៏សំខាន់របស់សាមណេរបាទគឺសាមណេរនៅក្នុងការបួសនៅក្នុងពុទ្ធសាសនាមិនថាអាយុណានោះទេឲ្យតែបួសគឺត្រូវតែប្រតិបត្តិទៅតាមវិន័យនិងសិក្ខាបទបើសិនជាសាមណេរគឺត្រូវគោរពទៅតាមសិក្ខាបទមានសិក្ខាបទ10ទនកម្ម10មានសញ្ញាកា10ហើយនិងសិក្ខាបទ75បាទហើយនឹងកិច្ចវត្តមួយចំនួនទៀតបើសិនជាភិក្ខុមានសិក្ខាបទ227បាទការលើកឡើងរបស់គ្រូអ៊ុនសារ៉ាត់ដែលថាសាមណេរតូចនេះតើអាចឆាន់បាយល្ងាចបានអត់សិក្ខាបទវិកាលនេះគឺតឹងរឹងមែនតើណាបងប្អូនគឺជាអចិតកសិក្ខាបទថែមទៀតផងមិនត្រឹមតែមិនអនុញ្ញាតទេសូម្បីតែយើងគ្មានចេតនានៅក្នុងការឆាន់បាយកន្លងបំពង់កចូលទៅក៏ត្រូវទោសជាមួយសិក្ខាបទហ្នឹងដែរឧទាហរណ៍ថាបើសិនជាលោកសឹងបាទលោកសឹងពេលថ្ងៃអាសៀហើយមាននយោបាយវិច្រកដាក់បន្តិចហើយកន្លងបំពង់កចូលទៅក៏លោកត្រូវទោសដែរមួយទៀតនៅពេលលោកឆាន់ហើយណាបងប្អូនឆាន់ម៉ោង11អីចឹងទៅអញ្ចឹងបាយនៅជាប់តាមថ្មិញហ្នឹងស្រាប់តែលោកលេបទឹកមាត់ទៅពេលដែលម៉ោង12កន្លះឬក៏ម៉ោងថ្ងៃត្រង់ផុតហ្នឹងក៏ត្រូវទោសដែរទោះបីលោកអត់ចេតនាក៏ដោយអានេះគឺតឹងរឹងណាស់ហើយសំបីតែអាពាតណាលោកអាពាតក៏មិនអាចឆាន់បានដែរអញ្ចឹងគឺកុំឲ្យមានទស្សនៈមួយចំនួនថាធ្វើម៉េចលោកអាពាតធ្វើម៉េចកូនក្មេងតូចលោកឆាន់បានមិនអីទេគឺអត់បានទេវិន័យគឺវិន័យតែម្ដងដោយកន្លងមកឃើញលោកកូននេនវិទូអញ្ចឹងគឺឃើញមនុស្សស្រីណាមនុស្សស្រីទៅកាន់ទៅប៉ះគឺអត់បានទេគឺត្រូវទោសតែម្ដងកូននេនក៏ដោយគ្មានអារម្មណ៍គ្មានតណ្ហាក៏ដោយជាមួយមនុស្សស្រីគឺអត់បានដាច់ខាតសំបីតែម្ដាយខ្លួនឯងបងស្រីខ្លួនឯងហ្នឹងប៉ះនៅក្នុងន័យរាប់អានក្តីស្រឡាញ់មិនមែនជារឿងកាមរិកៈរឿងស្នេហាទេគឺត្រូវទោសដូចគ្នាអាហ្នឹងឲ្យយល់វិន័យគឺវិន័យច្បាប់គឺច្បាប់ហ្នឹងតែម្ដងកុំបន្លែបន្លំបាទគឺកុំបន្លែបន្លំសាមណេរខ្ញុំបញ្ជាក់តូចប៉ុណ្ណាក៏ដោយក៏មិនគួរអនុញ្ញាតឆាន់របស់ដែលជាយាវៈការលឹកដែររបស់ដែលយាវៈការលឹកមានន័យថារបស់ដែលมันអាចឆាន់ពេលថ្ងៃត្រង់ទៅបាទគឺមហូបមហាភោជនីយៈខាទនីយៈនឹងឯងហើយពាក់ព័ន្ធជាមួយម៉ោងទៀតសោតបងប្អូនមិនមែនយកម៉ោង12ទេគឺយកថ្ងៃត្រង់ហើយកាលណាគុណម្ចាស់ក៏ត្រូវប្រយ័ត្នប្រយែងកន្លែងហ្នឹងដែរនៅក្នុងហេមន្តរដូវនៅក្នុងវស្សារដូវអីជាដើមគឺរដូវផ្សេងគ្នាព្រះអាទិត្យហ្នឹងក៏ដើរលឿនដើរយឺតផ្សេងគ្នាទៀតដែរជួនកាលរដូវខ្លះម៉ោង11កន្លះឯងប៉ុន្តែថ្ងៃត្រង់មកទៅហើយចូលដល់ម៉ោង11:40អីគឺច្រាំងជ្រេហើយសំបីតែជ្រេមួយសរសៃសក់លោកឆាន់ក៏ត្រូវទោសដែរអញ្ចឹងកំពុងផ្អែកទៅលើម៉ោងនឹងពេកគឺត្រូវម៉ោងផ្ទៀងផ្ទាត់ជាមួយនឹងតាមរដូវកាលហើយពាក់ព័ន្ធជាមួយនឹងម៉ោងទៅតាមប្រទេសនីមួយមិនមែនដោយលោកឪសុចថាលោកទៅអាមេរិកលោកឆាន់នៅអាមេរិកយកម៉ោងនៅថៃយកម៉ោងនៅខ្មែរអត់បានទេណាបាទគឺទៅដល់ប្រទេសណាអនុវត្តគោលការណ៍ម៉ោងថ្ងៃត្រង់នៅប្រទេសនោះគឺអត់យកនាឡិកាជាគោលទេហើយសប្តាហ៍យកនាឡិកាជាគោលគឺមើលទៅតាមរដូវបើសិនជាក្នុងរដូវនេះម៉ោង12គឺថ្ងៃត្រង់យកបានប៉ុន្តែបើសិនជារដូវខ្លះម៉ោង11កន្លះថ្ងៃត្រង់គឺត្រូវទៅយកម៉ោង11កន្លះហួសម៉ោង11កន្លះគឺលោកឆាន់ត្រូវទោសអានេះគឺតឹងរឹងណាស់បងប្អូនបាទមិនមែនធម្មតាទេមិនមែនធម្មតាទេហើយអ្នកខ្លះក៏លើកឡើងថាអូតាមអីសម័យព្រះអត់ទេក្នុងវិន័យគឺអត់មានយោគយល់សម័យព្រះសម័យណាទេគឺវិន័យដើម្បីឲ្យមានសេចក្តីថ្លៃថ្នូរវិន័យដើម្បីកម្ចាត់បងនៃកិលេសអាហ្នឹងគឺឲ្យយកច្បាស់កន្លែងហ្នឹងបាទហើយមួយទៀតខ្ញុំស្នើសុំលោកណែនទួយកុំឲ្យបួសខ្ញុំមើលទៅទឹកភ្នែកមែនតើណាបួសហើយនៅលេងរបស់របរនៅម៉ៅដោះគោនៅលេងនៅរោមបដាយនៅយំរោមបដាយកុំឲ្យបួសគ្មានបានបុណ្យស្អីទេបាទគ្មានបានបុណ្យស្អីទេហើយគ្មានដល់ការជ្រះថ្លាគោរពពីពុទ្ធបរិស័ទដែរយ៉ាងហោចណាស់បងប្អូនអាយុ7 8ឆ្នាំទៅដឹងក្តីនឹងសំគួរហើយអង្គខ្លះលេខ3 4ឆ្នាំ5ឆ្នាំហើយចាប់គ្នាបបួសបើសិនជាកូនណែននោះអត់មានឪពុកម្ដាយឲ្យនៅវត្តនៅរៀនឲ្យចេះសិក្ខាបទ10នាងសញ្ញាកែ10សក្ខីវត្ត75ទនកម្ម10ហើយនឹងធម៌ផ្សេងទៀតឲ្យរៀនឲ្យចេះចាំរហូតដល់អាយុ10ឆ្នាំ2ដល់10ឆ្នាំឲ្យបួសក៏បានដែរហើយបើវត្តមានក្មេងច្រើនហ្នឹងបង្កើតសាលាមួយទៅជួលគ្រូមកបរិញ្ញាបត្រវិសាខ្មែរទៅ
កុំឲ្យលោកប៊ូហើយណានៅបរិយាភាសាខ្មែរកខណាហើយខ្ញុំមើលទៅវាឆ្កងមែនតើបួសដើម្បីអីបើបួសមិនយល់ពីវិន័យយល់មិនយល់ពីសិក្ខាបទផងហ្នឹងនិយមនៅទីបាយនៅលមូពោះអត់ត្រឹមត្រូវទេណាអត់ត្រឹមត្រូវទេបាទគ្មានអីគួរជ្រះថ្លាទេកូនណែនទួយទួយបួសហ្នឹងគឺអត់ដឹងអត់យល់ពីសិក្ខាបទហ្នឹងព្រះអង្គសម្ដែងថាចេតនាហាងភិកវេសីលំវទីមីចេតនាជាទូសិលព្រោះយើងគ្មានចេតនាលះបង់វាចាអីផងហ្នឹងអញ្ចឹងអត់បានទេណាបងប្អូនអរគ្នាត្រូវចាំថាសិក្ខាបទនេះតឹងរឹងណាស់បាទតឹងរឹងណាស់ភិក្ខុត្រូវបាត់បាចិត្តយៈណាអឆោហារេអបតិបាចិត្តយសៈគឺនៅពេលណាដែលឆានអាហារពេលល្ងាចឬក៏រំលងថ្ងៃត្រង់ទៅនេះគឺត្រូវអាបត្តិបាចិត្តយៈគ្រប់វេរៈដែលលេបចូលទៅសិក្ខាបទហ្នឹងព្រះអង្គបញ្ញត្តិនៅក្នុងបិដកលេខ4បាទនៅបិដកលេខ4នឹងអត្ថកថាបងប្អូនមើលទៅគឺលំអិតណាស់ហើយមានអង្គណាសិក្ខាបទនេះមានអង្គ3ទី1គឺវិការឡោគឺការខុសមានន័យថាជ្រេតែបន្តិចគឺឈ្មោះថាការខុសហើយបាទទី2ជីវកាលិកាំងគឺអាហារដែលមិនគួរឆាន់ពេលថ្ងៃត្រង់មានខាតនយៈនិងភោជនយៈឬក៏យើងនិយាយថាបាយទឹកនំចំណីដែលយើងញ៉ាំរាល់ថ្ងៃហ្នឹងបាទទី3អឆោហរណង្សកន្លងបំពង់កចូលទៅបាទទោះបីអចេតនាក៏ដោយនេះគឺអង្គរបស់វិការអញ្ចឹងគឺតឹងរឹងណាស់វិន័យរបស់ភិក្ខុសាមណេរគឺតឹងរឹងមិនអាចទៅតាមកាយយល់ខ្ញុំបញ្ជាក់ម្ដងទៀតសាមណេរទូចប៉ុណ្ណាក៏ដោយមិនគួរឆាន់បាយពេលល្ងាចលោកអាពាតយ៉ាងណាក៏ដោយមិនត្រូវឆាន់បាយពេលល្ងាចតែអាចឆាន់ជាមួយនឹងទឹកបានទាំង8បានហ្នឹងឆាន់បានមួយថ្ងៃបាទពីព្រឹកទល់ល្ងាចឆាន់បានយប់ឆាន់បានគឺទឹកបានតែធ្វើពីផ្លែស្វាយផ្លែព្រីងផ្លែចេកមានក្របចេកអត់ក្របជាដើមណាបងប្អូនសិក្សាទៅអាហ្នឹងគឺឆាន់បានហើយនឹងមួយទៀតរបស់ដែលព្រះអង្គអនុញ្ញាតដោយផ្លែសមដោយផ្លែកន្ទួតព្រៃអីអាហ្នឹងគឺចាត់ចូលនៅក្នុងជីវវៈអាហ្នឹងគឺអាចឆាន់បានហើយបាទអញ្ចឹងជាថ្នាំជាអីអាចឆាន់បានតែប៉ុន្តែគឺបាយទឹកនំចំណីហ្នឹងគឺដាច់ខាតហើយទោះបីនៅក្នុងរូបភាពណាក៏ដោយបើសិនជាអាពាតហ្នឹងឆាន់ទៅគឺត្រូវទោសហើយអញ្ចឹងខ្ញុំសូមបញ្ជាក់ប៉ុណ្ណឹងបងប្អូនអរគ្នាណាគឺកុំឲ្យការវិនិច្ឆ័យអ្វីមួយទៅតាមការយល់និងអារម្មណ៍របស់យើងគឺត្រូវអានបាទត្រូវអានគម្ពីរច្បាស់លាស់បាទមានបិដកបាទហើយបងប្អូនអាចមើលអត្ថកថាដែលជាសមន្តបាសាទិកាដែលបញ្យល់ពីបិដកនឹងថែមទៀតបងប្អូនណាបាទអញ្ចឹងខ្ញុំមានប៉ុណ្ណឹងអរគុណច្រើនបាទមានសូមបងប្អូនអរគ្នាខ្ញុំចង់បង្ហាញពីហាប់បិដកកាហ្វេដែលខ្ញុំបានបដូរពីផលិតផលសៀមមកផលិតផលម៉ាឡេស៊ីដែលផលិតផលមួយនេះតម្រុំតែខ្ញុំយកមកលក់តែខ្ញុំយកមកធ្វើតេស្តសម្រាប់ខ្លួនឯងក៏ដូចជាសម្រាប់ចែកចាយទៅកាន់អតិថិជនមួយចំនួនបន្ទាប់ពីខ្ញុំយកមកសាកល្បងឃើញថាមានអតិថិជនគ្រប់គ្រងច្រើនហើយសរសើរថាមិនចាញ់កាហ្វេសៀមនោះទេតែពីព្រោះតែក្លិនរសជាតិហើយនិងគុណភាពបាទហើយនិយាយពីតម្លៃគឺធូរជាងរបស់សៀមថែមទៀតផងបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចង់ញ៉ាំកាហ្វេជួយទៅលើបញ្ហាសុខភាពបញ្ហាភ្នែកបញ្ហាសបាំងភ្នែកបញ្ហាខួរក្បាលការចងចាំហ្នឹងហើយនិងបញ្ហាសន្លាក់ចុកដៃចុកជើងស្ពឹកដៃស្ពឹកជើងសូមសាកល្បងជាមួយហាប់បិចឡាតេកាហ្វេពិតជាមិនខុសបំណងឡើយបាទនៅក្នុងមួយប្រអប់នេះគឺមាន15កញ្ចប់តូចនៅក្នុងមួយកញ្ចប់តូចមាន20ក្រាមបាទអញ្ចឹងគឺច្រើនគួរសមមកបងប្អូនណាបាទសូមអរគុណច្រើន